ជាទូទៅបើសិនជាយើងគិតអំពីបារមីនៅក្នុងសក្ដិម៉ែយើងមិនមែនមានតិចទេបារមីច្រើនណាអាបារមីនេះពេលដែលយកចេញមកផ្សាយអញ្ចឹងទៅវាប្រៀបដូចជាយើងបង្ហាញឲ្យឃើញពីកំសោយរបស់សមត្ថកិច្ចកម្ពុជាយើងហើយអារឿងព័ត៌មាននេះខ្ញុំនិយាយពីព័ត៌មានសិនអាអ្នកព័ត៌មានខ្លះហ្នឹងគឺពុលទឹកមាត់អាខ្លះគ្មានចេះធ្វើព័ត៌មានស្អីទេគ្រាន់តែល្បីបន្តិចបន្តួចតាមរយៈការចុះយកព័ត៌មានឬក៏ការផ្សព្វផ្សាយអីហ្នឹងតាំងធ្វើជាអ្នកវិភាគតាមការពិតបងប្អូនឆ្លងកាត់បទពិសោធន៍នៃការយកព័ត៌មានរបស់ខ្ញុំជិត5ដល់10ឆ្នាំនៅក្នុងវិស័យផ្នែកព័ត៌មានខ្ញុំមើលឃើញថាអ្នកអានព័ត៌មានចាំបាច់គេមិនអោយវិភាគទេជាទូទៅអ្នកព័ត៌មានបើនិយាយឲ្យត្រូវស្តង់ដាររបស់អ្នកព័ត៌មានថ្ងៃនេះច្បាប់របស់អ្នកសារព័ត៌មានគេអោយវិភាគអីបងប្អូនតែឃើញមិនចង់វាយដល់ឯទី1មនុស្សស្គាល់គ្នាធ្លាប់ធ្វើការនៅទូទាស់មួយគ្នាតែគាត់ថាវាឆ្កងណាអាណាដែលយកព័ត៌មានមកហើយព័ត៌មានតែកណាគេយកមកបានហ្នឹងគេយកមកអានអ្នកអានព័ត៌មានគឺគ្មានសិទ្ធិសំបីតែបន្តិចក្នុងការវិភាគព័ត៌មានហើយខ្ញុំមើលឆ្កងច្រើនណាជាពិសេសអាម្ចាស់ទូទាស់ហ្នឹងអត់មានមើលការខុសត្រូវលើអាអ្នកអានព័ត៌មានហ្នឹងអត់មានចំឈ្មោះណាណាតិចខឹងខ្ញុំតែនិយាយក្នុងន័យកែលម្អនេះរឿងនេះកើតឡើងជា10ឆ្នាំហើយសម្រាប់អ្នកអានព័ត៌មានខ្លះព័ត៌មានពេលគេយកមកអានអញ្ចឹងដូចនេះយើងត្រូវយល់អំពីន័យនៃអ្នកអានព័ត៌មានអ្នកអានព័ត៌មាននឹងអត់មានសិទ្ធិវិភាគទេគឺគាត់យកព័ត៌មានមកអានឲ្យគេស្ដាប់គឺអានទៅតែម្ដងគឺអត់មាននិយាយអីទាំងអស់សូមជូនព័ត៌មានមកអានយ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 កឲ្យបន្ទាប់មកចប់ឲ្យអ្នកស្ដាប់វិភាគទៅអាហ្នឹងវាត្រូវគោលការណ៍របស់អ្នកយកព័ត៌មានគឺអ្នកយកព័ត៌មានដែលគេសរសេរឲ្យនឹងយកមកអានយកមកផ្សព្វផ្សាយឲ្យគេបានឮរួចហើយអ្នកដែលវិភាគមិនមែនជាអ្នកអានព័ត៌មានទេអ្នកដែលវិភាគគឺប្រជាជនប្រជាពលរដ្ឋដែលអង្គុយស្ដាប់នៅមុខកញ្ចក់ទូទាស់ហ្នឹងតែអានេះអត់ទេបានល្បីបន្តិចតួចជាពលទឹកមាត់ព័ត៌មានហ្នឹងតម្រាំតាំងបានឮមកដល់ប្រជាជនយីពីតឹងធុងអើយតឹងធុងហ្នឹងហើយតាំងពីមនុស្សគ្រប់គ្រង20លានអ្នករហូតដល់ឥឡូវអ្នកគ្រប់គ្រងសល់1លានអ្នកប៉ុណ្ណឹងឯងនៅមិនដឹងខ្លួនទៀតហ្នឹងហើយខុសវិជ្ជាជីវៈនៃអ្នកសារព័ត៌មានប៉ុន្តែខ្ញុំវាមិនចេញរិះគន់ទេប៉ុន្តែគាត់ថាខ្ញុំមើលឃើញថាធ្វើនឹងមិនត្រឹមត្រូវទេដែលអាណាព័ត៌មាន10នាទីយកទៅវិភាគបែកអាចបែកនោមក្នុងនាមយើងជាអ្នកអានព័ត៌មានយើងមិនត្រូវវិភាគព័ត៌មានហើយក៏មិនត្រូវបញ្ចេញបញ្ចូលទៅអាកាត់ស្ថានភាពអាកាត់រឿងអីមួយនៅលើកញ្ចក់ទូទាស់ឲ្យគេស្គាល់ទេពលទឹកមាត់អ្នកយកព័ត៌មានសប្ដាហ៍ថ្ងៃហើយអាអ្នកយកព័ត៌មានយើងនឹងហើយជាអ្នកបំភ្លៃការពិតអាអ្នកយកព័ត៌មានយើងអាអានព័ត៌មាននឹងហើយជួយសម្រាលពីរឿងធ្ងន់ឲ្យមកជារឿងខ្សោយជួយបន្តុកបណ្ដាក់អារឿងខ្សោយឲ្យទៅជារឿងធ្ងន់ឥឡូវតាកទងព័ត៌មាននឹងនិយាយបន្តិចព័ត៌មានដែលផ្សាយមកគេថាដោយសារតែមានបារមីជុំកន្លងហ្នឹងទើបធ្វើឲ្យប៉ូលីសនៅខាងស្រុកវាយខ្នោះមិនជាប់អីចឹងទៅគេហ៎មានន័យថាអាហ្នឹងបើនិយាយពីចេញផ្សាយមកពុបហ្នឹងស្មើនឹងដាក់ភាពកំសោយឲ្យសមត្ថកិច្ចមួយបាត់ព័ត៌មានខ្លះលើកសមត្ថកិច្ចពីព្រោះព័ត៌មានយកមកផ្សាយលើកថាសមត្ថកិច្ចចេះទៅល្អទៅដល់ពេលអាព័ត៌មានយកមកផ្សាយតាមពាក្យចចាមអារាមពាក់ព័ន្ធនឹងជំនឿសមត្ថកិច្ចនឹងគឺចុះខ្សោយទៅឯងគ្រាន់តែឮនិយាយពីរឿងបារមីជុំកន្លងវាយខ្នោះមិនជាប់នឹងអានឹងអ្នកអានព័ត៌មាននឹងបន្តៀបបន្ថោកសមត្ថកិច្ចបាត់ហើយបងប្អូនឃាតកៈប្រែថាអ្នកសម្លាប់អ្នកសម្លាប់គេឃាតកោចឹងបើសិនជាក្នុងករណីជន់នោះជាជន់បង្កមួយគាត់ខ្លៃទៅជាអ្នកសម្លាប់គេ
អ្នកដែលធ្វើអំពើឃាតកម្មទៅលើគេហើយងារទាំងប្រមាណរបស់គាត់មិនថាជាអុកញ៉ាជារដ្ឋមន្ត្រីជាស្អីដែរបើពាក់ព័ន្ធនឹងផ្លូវច្បាប់គាត់គឺជាអ្នកមានកំហុសអ្នកឯងតំណែងប៉ុណ្ណាក៏ដោយវាយខ្នោះហើយមិនបានក៏ចាប់គ្រៀបដៃត្រឹមមិនក៏ដោយនិយាយចំមកគឺយើងខ្លាចជន់ល្មើសជន់បង្កនឹងរដ្ឋមិនតន់ជុលជន់ល្មើសទេពីព្រោះច្បាប់មិនតន់ចេញសាលក្រមសាលាការមកយើងនៅហៅជន់បង្កនឹងហើយតែយើងមើលពីភាពកំសោយនៃសមត្ថកិច្ចរបស់យើងអ្នកឯងងារប៉ុណ្ណាក៏ដោយព្រោះអ្នកឯងសម្លាប់គេហើយសម្លាប់មែនមួយទៀតណាជាអំពើឃាតកម្ម1 2ហើយមានម្នាក់ទៀតលបោះបើប៉ុណ្ណឹងហើយបង្ហាញរូបភាពមកចឹងចុះតម្រំសម័យកាលដែលមិនមានរូបភាពមើលតើវាយ៉ាងម៉េចយើងចង់ដេញសួរចោតសួរទៅចឹងរួចរឿងវាកើតឡើងប៉ុណ្ណឹងហើយវាមានអាអ្នកសារព័ត៌មាននេះទៅជួយសម្រាលជួយសម្រាលធ្វើឲ្យប្រជាពលរដ្ឋនឹងវាយប្រហារធ្វើឲ្យប្រជាពលរដ្ឋនឹងពេតជ្រៃរិះគន់វាជារឿងកំសោយផ្នែកផ្លូវច្បាប់ខ្លាំងមែនតើដែលបណ្ដោយឲ្យជនបង្កមួយដើរតាមធម្មតាឡើងឡានអត់មានអ្នកគ្រៀបដៃអត់មានអីអញ្ចឹងវាបង្ហាញអំពីផ្នែកតម្លាភាពនៃច្បាប់នេះអាតម្លាភាពនៃច្បាប់ខ្ញុំនិយាយណាអ្នកក្រអ្នកអត់អ្នកតូចទាបត្រូវបានគេវាយខ្នោះត្រូវបានគេចាប់ចងត្រូវបានគេទាត់គេទះថែមអញ្ចឹងទៅហើយដល់ពេលជនបង្កដែលជាតំណែងធំជាអុកញ៉ាវាទៅជាត្រូវបានគេចាប់បដើជួឡានខ្ញុំឃើញវីដេអូខ្ញុំឆ្កេងឆ្កេងមកហើយមកសំនឹងអាអ្នកអានព័ត៌មានគេអានទៀតអានព័ត៌មានទៀតសោតអានឲ្យដល់អាសាច់រឿងហ្នឹងទៅដល់អាសាច់រឿងកន្លែងដែលគេវាយខ្នោះមិនជាប់ទៅអត់ទេវាគៀងគោទៅឯណាទៅដល់ឯណាទៅលើឡានដូឡានហើយបន្ទាប់ពីដូឡានអាផ្លូវហ្នឹងខ្ញុំធ្លាប់ជិះអីអានេះបែកអូហូស្ទឹងអាយុប្រហែលឯងដែរអញហៅអានេះមកប៉ុន្តែអត់ចំឈ្មោះណាណាអាព័ត៌មានហ្នឹងគឺមកជួយសម្រាលជួយសម្រាលនិយាយចំមកជួយសម្រាលទាំងបំអោយគេរិះគន់មន្ត្រីប៉ូលីសនៅក្នុងស្រុកនោះដែលមិនចាប់អាដែលណែឃាតករនោះវាយខ្នោះជាទូទៅបើគិតអំពីតម្លាភាពនៃច្បាប់អ្នករៀនច្បាប់ដឹងហើយឲ្យតែអ្នកដូរខ្លួនតំណែងពីធំទៅតូចអ្នកបានប្រព្រឹត្តបង្កអ្វីខុសអ្នកឯងអស់តំណែងតម្រង់អានេះបើនិយាយពីច្បាប់វិញគេថាអភ័យឯកសិទ្ធអភ័យឯកសិទ្ធអ្នកឯងជាតំណាងរាស្ត្រមួយដែលនៅក្នុងសភាអញ្ចឹងអ្នកឯងមានសិទ្ធិជេរអ្នកណាក៏បាននិយាយរិះគន់រដ្ឋាភិបាលប៉ោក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 អញ្ចឹងក៏ប៉ុន្តែពេលដែលអ្នកឯងត្រូវបានគេដកអភ័យឯកសិទ្ធមានន័យសិទ្ធិរបស់អ្នកឯងត្រូវអស់ពីមន្ត្រីរាជការសិទ្ធិអ្នកឯងអស់ពីជាតំណាងរាស្ត្រអ្នកឯងមកជាប្រជាជនសាមញ្ញធម្មតាអ្នកឯងត្រូវមានទោសអាហ្នឹងអញ្ចឹងអត់មានឲ្យអ្នកឯងមកឡើងចាងអត់មានឲ្យអ្នកឯងមកដើរក្អេងក្អាងអីទៀតទេអត់មានឲ្យអ្នកឯងមកឈោជ្រែងចង្កេះឲ្យផត់អីណាមើលឃើញអីអញ្ចឹងជីវិតគេណាបើសិនអ្នកឯងទូទាត់ដោយលុយដោយដុល្លារទូទាត់ដោយអំណាចផ្ដាច់ការទូទាត់ដោយអំណាចអីផ្សេងផ្សេងមិនបាច់បង្កើតច្បាប់មកទេលុបច្បាប់ចោលទៅនីតិធម៌អ្នកធំរួចខ្លួនទៅអ្នកមានអំណាចរួចខ្លួនទៅវាជារឿងអាក្រក់មួយសម្រាប់ប្រទេសកម្ពុជាយើងដែលបង្ហាញរូបភាពអញ្ចឹងមកហើយមិនអោយគេរិះគន់យ៉ាងម៉េចបងប្អូនណាប្រជាជនគេមានសិទ្ធិអត្តនោម័តគេមានសិទ្ធិក្នុងការសម្រេចក្នុងការរិះគន់គេមានភ្នែកចេះមើលសម័យកាលដែលមានសង្គម Facebook ផុសមកប្រងព្រាតហើយតម្លាភាពនេះច្បាប់វាអត់មានកន្លែងហ្នឹងអន់បំផុតជុំកន្លងបកែប៉ណ្ណាដកជុំកន្លងកវត្តចោលដកជុំកន្លងកវត្តចោលហើយចងឯជាប់ជាប់បើក្នុងករណីជនបង្កនោះនៅមានអាវុធជាប់ខ្លួនតើសមត្ថកិច្ចគិតម៉េចនេះយើងគិតចឹងសួរបងវិញគ្រប់ទោសកំហុសទាំងឡាយឲ្យតែអ្នកខ្លាយជាជនបង្កជាឃាតកៈជាអ្នកសម្លាប់គេហើយគេលែងចាត់ទុកអ្នកឯងជាអុកញ៉ាលែងចាត់ទុកអ្នកឯងជាមន្ត្រីហើយពីព្រោះអ្នកឯងបានដូរឋានៈរបស់ឯងមកជាជនថោកទៀតមកជាមនុស្សម្នាក់ផ្សេងអំពីមនុស្សម្នាក់ទៀតហើយស្ដាយណាស់បងប្អូនខ្ញុំរំលឹកថយក្រោយបន្តិចងារអុកញ៉ាតាមការពិតបើតាមការសិក្សាស្រាវជ្រាវអំពីប្រវត្តិសាស្ត្រខ្មែរយើងមើលឃើញថាងារអុកញ៉ានេះត្រូវបានលើកតម្កើងខ្ពស់ជាងគេក្នុងរាជរបស់បាទអង្គចន្ទវិជ័យដោយសារឯកសារយើងជាច្រើនបានសរសេរថា
អរជូនដែលជាវាយខេត្តត្បូងឃ្មុំបានចាប់បានស្ដេចកននៅឯខេត្តកញ្ចេះតំបន់ព្រៃរោងដើម្បីឲ្យគាត់ក្លាយជាមនុស្សម្នាក់ដែលមានមុខមាត់ក្នុងសង្គមហើយមានគុណូបការៈចំពោះព្រះមហាក្សត្រដែលចាប់ស្ដេចកនដែលជាជនក្បត់បានហ្នឹងគេលើកតំណែងឲ្យគាត់ឲ្យទៅជាអុកញ៉ាតែយើងមិនទាន់សិក្សាអំពីប្រភពច្បាស់លាស់ថាតើអុកញ៉ាកើតឡើងមុនក្នុងរាជសម័យកាលនោះឬយ៉ាងណាទេអញ្ចឹងបើនិយាយពីរឿងអុកញ៉ាវិញយើងមិនវាយទៅលើអុកញ៉ាឬក៏យើងមិនបន្តបង្អាប់ទៅលើស្ថាប័នរបស់អុកញ៉ាអុកញ៉ាណាគាត់ល្អយើងគោរពយើងឲ្យតម្លៃគាត់អុកញ៉ាណាដែលប្រព្រឹត្តអំពើពាលីអាវ៉ាសែយើងក៏ហ៊ានវាយប្រហារដែរតែគាត់ថាបើយើងគិតប្រៀបពីអុកញ៉ាពេលបច្ចុប្បន្ននិងអុកញ៉ាសម័យកាលនោះអុកញ៉ាពីមុនមានគុណូបការៈចំពោះប្រទេសជាតិអុកញ៉ាពីមុននោះមានធ្វើនៅអ្វីៗដើម្បីប្រទេសជាតិឬក៏កសាងសមត្ថភាពផ្សេងផ្សេងតែអុកញ៉ាសម័យឥឡូវវាមិនសូវមានតម្លៃត្រង់ចំណុចមួយទី1ដោយសារតែមានលុយជួយរដ្ឋាភិបាលមានលុយជួយទៅគណៈបកអញ្ចឹងទៅបន្ទាប់មកការតបស្នងរបស់រដ្ឋាភិបាលឬក៏គណៈបកនយោបាយដែលកាន់អំណាចត្រូវតែស្នើទៅព្រះមហាក្សត្រសុំឡាយព្រះហស្ថលេខាតែងតាំងទៅអុកញ៉ាអញ្ចឹងវាងាយពេកបានន័យថាអុកញ៉ាបានដោយការទិញដោយលុយដូច្នេះហើយទើបតម្លៃអុកញ៉ាមិនសូវមានទេបងប្អូនណាសមាគមអុកញ៉ាបានដកគាត់ចេញពីតំណែងហើយដកគាត់ចេញពីលិខិតឈ្មោះចេញពីសមាគមហើយមានន័យថាគេមិនចាត់គាត់ចូលជាអុកញ៉ាទៀតទេពីព្រោះដោយសារតែគាត់ប្រព្រឹត្តនៅបទឃាតកម្មរឿងនេះយើងចង់និយាយអំពីគុណូបការៈរបស់អុកញ៉ាក្រោយមកពេលដែលអុកញ៉ាផ្សេងផ្សេងទៀតចាប់ដើមឡើងពីក្នុងសម័យឧដុង្គមកសុទ្ធតែអុកញ៉ាដែលមានគុណូបការៈចំពោះប្រទេសជាតិអុកញ៉ាដែលបានកសាងស្នាដៃល្អល្អសម្រាប់ប្រទេសជាតិហ៊ានចេញធ្វើសង្គ្រាមដូចជាតួយ៉ាងគេហៅថាអុកញ៉ាឃ្លាំងមឿងដែលបងប្អូនច្រឡំនៅក្នុងប្រវត្តិសាស្ត្រថាអុកញ៉ាឃ្លាំងមឿងនេះបានងារដោយសារតែគាត់ទៅច្បាំងជាមួយសៀមហើយខ្ញុំបាននិយាយវីដេអូច្រើនហើយថាអុកញ៉ាឃ្លាំងមឿងមិនមែនច្បាំងជាមួយសៀមទេគឺគាត់តតាំងជាមួយកងទ័ពស្ដេចកនដែលព័ទ្ធបន្ទាយពោធិ៍សាត់ជាប់រួចហើយរហូតដល់គាត់ទៅធ្វើជាពិធីមួយដើម្បីលោតសម្លាប់ខ្លួនកែនគាត់ខ្មោចទៅតាមជំនឿរបស់គាត់ហេបងប្អូនណាតាក់ទងទៅនឹងជំនឿអញ្ចឹងជំនឿពេលខ្លះជឿដោយខ្វះហេតុផលហើយម្នាក់ហ្នឹងនិយាយចំម្នាក់នៅទូរទស្សន៍នោះប្រើពាក្យចុកចុះស្គាល់គ្នាក៏និយាយចំកែលោគេថាយើងម្នាក់ហ្នឹងប្រកែកយកអាព័ត៌មានទូចទូចហ្នឹងយកមកបំប៉ោកណាជាពិសេសអារឿងបារមីហ្នឹងម្នាក់ហ្នឹងគឺប៉ិនជាងគេអារឿងពុលទឹកមាត់ខាងផ្នែកបារមីហ្នឹងផឹកស្រាឡើងឡប់ខួរហើយពីមុនឡើយមានគេគ្រប់គ្រងច្រើនណាប៉ុន្តែឥឡូវដូចជាបាត់ការគ្រប់គ្រងហើយក្រោយមកពេលដែលអុកញ៉ាចាប់ដើមយកលុយទៅទិញយកតំណែងយើងមើលឃើញថាងារអុកញ៉ាចាប់ដើមកើនចំនួនកាន់តែខ្លាំងគុណភាពនៃអុកញ៉ាកាន់តែធ្លាក់ចុះដោយសារអីមានលោកអុកញ៉ាមួយចំនួនគាត់យកងារទាំងអស់ហ្នឹងទៅរស់ស៊ីបែបទុច្ចរិតឃើញទេបងប្អូនអញ្ចឹងអុកញ៉ាល្អល្អទុកគាត់ម្ដុំអត់និយាយរឿងគាត់ទេនិយាយពីរឿងតែអុកញ៉ាដែលបានតំណែងទៅហើយយកទៅរស់ស៊ីបោកប្រាស់គេអុកញ៉ាដីឡូអុកញ៉ាកាប់ព្រៃឈើអុកញ៉ានាំតំណែងចូលកិច្ចពុនខ្ញុំបាននិយាយច្រើនវីដេអូហើយតាកតងទៅរឿងហ្នឹងនៅពេលដែលគាត់ចាប់ដើមយកលុយទៅជួយរដ្ឋាភិបាលគាត់ត្រូវតែបានអភ័យឯកសិទ្ធិពីរដ្ឋាភិបាលវិញគឺតំណែងមួយចំនួនត្រូវបានមិនបង់ពុនដោយគេឲ្យថាការរួចពុនអាហ្នឹងអញ្ចឹងបរិយានេះបើយើងនិយាយអំពីងាររបស់អុកញ៉ារហូតមកដល់ចុងក្រោយនេះដែលអុកញ៉ាបានបាញ់សម្លាប់គេពីរនាក់នេះមានន័យថារឿងរបស់ងារអុកញ៉ានេះមានរឿងអាសូវច្រើនអាស្រូវច្រើនខ្លាំងអត់យកតំណែងតួនាទីរបស់ខ្លួននេះទៅជួយសង្គមជាតិជួយប្រជាពលរដ្ឋក្រីក្រទេមានតែបានតំណែងជាអុកញ៉ាមកហើយទៅបើកជញ្ជក់ធ្វើបាបប្រជាពលរដ្ឋទៅកាប់ទៅកេងប្រវាញ់ទៅបោកប្រាស់ហ៎យូយូទៅខ្ញុំជឿថាស្ថាប័នមួយហ្នឹងណា
ងារតំណែងមួយហ្នឹងបានមកដោយគ្មានកិត្តិយសហើយនឹងអត់កិត្តិយសតទៅទៀតអង្គញាទាំងឡាយណាដែលមានឈ្មោះល្បីល្បាញតាំងពីមុនមកក្នុងការជួយដល់ប្រទេសជាតិនឹងត្រូវបានគេស្អប់ត្រីមកកត្រកស្អុយទាំងមួយស្អុយទាំងអស់អង្គញាឃ្លាំងមឿងគាត់មានជំនឿអញ្ចឹងគាត់ថាពេលគាត់លោតទៅហើយគឺគាត់អាចទៅកែនតបខ្មោចបានដោយសារអីទីមួយប្រភពកំណើតរបស់គាត់គឺជាមេស្មឹងឃ្លាំងមឿងគឺជាមេស្មឹងជាមេថ្មិលនិយាយចំភាសាខ្មែរយើងថាថ្មុកដែលមនុស្សមានសមត្ថភាពពិសេសអាចតាក់ទងជាមួយផ្លូវលងិតបានផ្លូវលងិតនិយាយឲ្យសាមញ្ញនិយាយឲ្យរបៀបកំ pl ែងថាផ្លូវអត់បើកភ្លើងអញ្ចឹងបងប្អូនណាដូច្នេះហើយពេលដែលគាត់ចាប់ដើមលោតទៅក្នុងអណ្ដាវហ្នឹងគឺគាត់បកកើតជំនឿឲ្យមនុស្សគាត់គិតថាតែអញលោតទៅហើយចាំមើលបំបានខ្មោចមកហើយនេះអាកូនតបរបស់គាត់នេះដល់ពេលលឺអញ្ចឹងទៅគិតថាហ្នឹងផ្ទៃពិតប្រកបអានោះជំនឿដល់ពេលមកដល់ពេលបច្ចុប្បន្ននេះហើយយើងយកអាជំនឿនេះមកផ្សព្វផ្សាយទៀតវាអត់ត្រូវខ្ញុំមកបងប្អូនជាមនុស្សម្នាក់ដែលប្រឆាំងនឹងជំនឿហើយពេលដែលខ្ញុំប្រឆាំងនឹងជំនឿដាច់អហង្ការនឹងហើយខ្ញុំមិនដែលវិលទៅរកជំនឿខ្លួនឯងទេមានតែបុគ្គលមួយចំនួនទេដែលចេញមកហើយអូជំនឿវិញចេះជំនឿវិញចុះចុងក្រោយងំគេទៅជឿពេញភ្នំអាហ្នឹងពួកអាបុគ្គលថោកទៀតមួយចំនួនតែរឿងផ្សេងយើងទុកទៅណាអ្នកខ្លះឡើងមកវាយបំបែកជំនឿវាយបំបាក់ជំនឿចុងក្រោយខ្លួនឯងងំឲ្យគេជឿប្រកាច់ប្រកិនពេញប្រទេសចឹងទៅណាខ្មែរយើងមានសពបែបយ៉ាងអាបំពុលតាមបណ្ដាញសង្គមអាចេញមកផ្លើតផ្លើនអាក្មេងជក់ថ្នាំជក់បរិយអេឡិចត្រូនិកណាអាក្មេងទំនើងសពបែបយ៉ាងក្នុងសង្គមយើងអាអ្នកសារព័ត៌មានមកជួយធ្វើម៉េចបំពុលសង្គមណាអាលោតទឹកក៏ទៅផ្សាយជាព័ត៌មានអាប្រុសបោះបង់ចោលក៏ផ្សាយជាព័ត៌មានអាគ្រោះថ្នាក់ចរាចរណ៍ក៏ផ្សាយជាព័ត៌មានតិចទៀតប្រជាជនខ្មែរឡប់ឈួតហើយប្រជាជនខ្មែរដែលមានបណ្ដាញសង្គមអូសហ្នឹងមានអាយុ Facebook អូសហ្នឹងយូរយូរនោះខូចខួរហើយតែសារអីទីមួយវាសម្បូររឿងបំពុលសង្គមច្រើនពេកអាព័ត៌មានបំពុលសង្គមនោះវាទៅមួយបែបទៅជួយសម្រាលខ្ញុំនិយាយបកថយក្រោយវិញកុំឲ្យវិញឆ្ងាយតាក់ទងទៅនឹងបារមីតាមការពិតបងប្អូនខ្ញុំខ្លួនឯងក៏ខ្ញុំមានអារបស់អស់ហ្នឹងដែរហើយយើងជឿយើងមិនមែនមិនជឿយើងមិនបដិសេធទេក្នុងសម័យកាលមួយដែលធ្វើសង្គ្រាមមនុស្សវាជួយលើកកម្លាំងចិត្តមានន័យថាមានរបស់អស់ហ្នឹងទៅវាកម្លាចិត្តខ្លួនឯងតាមការពិតបើសំណួរសួរថាតើរបស់ហ្នឹងវាប្រកែកឬអត់របស់អស់ហ្នឹងវាខ្លាំងទេតាមការពិតយើងបដិសេធអត់បានទេរបស់អស់ហ្នឹងគេវាជួយដែរប៉ុន្តែវាជួយក្នុងផ្លូវមួយវាជួយហើយវាថែមទាំងឲ្យយើងនឹងចេះជួយខ្លួនឯងទៀតមិនទៅឈោពាំងគ្របទេណាមិនពាក់ជុំកន្លងហ្នឹងពេញមកកឲ្យដាក់បាញ់មកអញបាញ់មិនងាប់អារឹងអត់ទេមានន័យថាវាពាក់នៅកកមែនប៉ុន្តែត្រូវចេះរត់រត់ដំបូកបាំងចេះរត់រត់ត្រង់សេអាហ្នឹងអញ្ចឹងបងប្អូនខ្ញុំកង្វល់ចោលអស់ហើយរបស់ហ្នឹងសួរតែជឿទេមិនមែនអត់ជឿទេអ្នកដើរព្រៃជឿដូចគ្នាអាគុំផ្សំអាយុអីហ្នឹងប៉ុន្តែមិនត្រូវយកអារឿងទាំងអស់ហ្នឹងណាយកមកផ្សាយជាសាធារណៈទេអាគាត់ហ្នឹងបើនិយាយចំណាអាគាត់នឹងពុលខ្លាំងតែអាគាត់នឹងដឹងតែមួយដែរកុំចោលខ្ញុំពុលណាស់ខាងអាជួយផ្សព្វផ្សាយអារឿងបារមីអារឿងស្អីស្អីស្អីអេសង្គមខ្មែរយើងបងប្អូនបើគិតសពសពទៅតែសារប្រជាជនយើងណាមកប្រទេសណាដែលអត់ឡប់ឈួតណាមែនទេខ្ញុំនិយាយតែសារត្រង់មកណាណាតែអាចទប់ទល់ស្ថានភាពបានណាទោះបីគេប្រឡប់ព័ត៌មានក៏ដោយគេបំពងព័ត៌មានគេបំភ្លៃព័ត៌មានគេផ្សព្វផ្សាយព័ត៌មានបំពងសពបែបយ៉ាងអាអ្នកបំពុលបំពុលសពបែបយ៉ាងប៉ុន្តែសើដូចមានសារធាតុស្អីមួយយ៉ាងត្រួតត្រងរាងកាយនឹងអត់ធ្វើឲ្យពុលណាពុលដល់មកប្រៅចឹងទៅអាអ្នក MMO តើបានអាណាងាប់ហើយមិនថាងាប់មួយងាប់ពីរទេយកមកធ្វើជាសាច់រឿងកេងប្រវាញ់អំពីសិទ្ធិរបស់ពួកខ្មោចផុសអញ្ចេះផុសអញ្ចោះណាពីភក្តីភាពអីចឹងទៅអាគេស្វាប់ទៅហើយនឹងយកមកបំផុសធ្វើយ៉ាងណាអោវាបានគេចូលទៅមើលផេករបស់ខ្លួនចូលទៅមើលក្នុង Channel របស់ខ្លួនគ្មានគ្រប់គ្រងសំបីតែបន្តិចបងប្អូន
អាព័ត៌មានផ្សព្វផ្សាយជួយដោះបន្ទុកនិយាយចំសមត្ថកិច្ចទៅទាំងស្រុកទៅចាប់ឃាតករមួយវាយខ្នោះអត់កើតអាមានអាព័ត៌មានជួយផ្សាយធ្វើម៉េចឲ្យស្រាលកំហុសអាហ្នឹងឯងដែលគេនិយាយថាបារមីនោះវាមិនតាក់ទងបារមីអីទេវាតាក់ទងបារមីដុល្លារតាក់ទងទៅនឹងបារមីអំណាចបារមីលំអៀងសេចក្តីលំអៀងដោយការខ្លាចអំណាចគេនេះសេចក្តីលំអៀងនៅដណ្ដប់ទី3ទី4ហ្នឹងគឺអញ្ចឹងខ្លាចអំណាចគេណាគេមានងារចិញ្ចេះចិញ្ចោះខ្ញុំបាននិយាយហើយអភ័យឯកសិទ្ធិរបស់មនុស្សពេលដែលអ្នកឯងផុតពីតំណែងធំមកគេដកអភ័យឯកសិទ្ធិឯងចេញគឺអ្នកឯងខ្លាចជាបុគ្គលធម្មតាបើអ្នកឯងធ្វើទរណកម្មបើអ្នកឯងធ្វើឃាតកម្មបើអ្នកឯងប្រើអំពើហិង្សាវារត់តែមានកំហុសទៅទៀតណាប្រព័ន្ធច្បាប់កន្លែងហ្នឹងត្រូវពិនិត្យមើលលម្អិតមែនតើដើម្បីអីបង្កើតតម្លាភាពនៅក្នុងប្រទេសកម្ពុជាយើងកុំឲ្យមានច្បាប់អីទាញច្បាប់មកដាក់ក្រមក្តឹបទ្រពអង្គុយបន្ទាប់មកហើយអនុវត្តបានតែលើអ្នកតូចតាចខ្ញុំមើលវីដេអូមួយនៅចិត្តជើងភ្នំកលែងសួរគ្នាគ្នាឆ្លើយអតីតពីព្រោះគ្នាឃើញសមត្ថកិច្ចគ្នាភ័យណាអាងអំណាចជាប៉ូលីសខ្ញុំផ្ទះគ្នាមកកំភ្លៀងសួរបងប្អូនឃើញទេណាឃើញទេជាគំរូខ្ញុំអត់ចង់និយាយ4-5ថ្ងៃខ្ញុំទៅលើកយកមកនិយាយឃើញទេតើការអនុវត្តរបស់មន្ត្រីរាជការយើងជាប៉ូលីសប្រើអំណាចទៅលើប្រជាពលរដ្ឋរបៀបម៉េចអ្នកគាត់អ្នកខ្សោយនោះឲ្យមនុស្សនោះសួរថាបានប្រព្រឹត្តហេតុកម្មទេមនុស្សនោះបានសម្លាប់គេទេមនុស្សនោះបានធ្វើជាអំពើហិង្សាទៅលើណាអត់មានទេគ្រាន់តែជិះម៉ូតូយកអញ្ចឹងទៅសួរគ្នាគ្នាបែកបើកគ្នាភ័យដាក់គ្នាមកដៃប៉ាំងនេះហេតុការបាញ់គេងាប់ពីរអ្នកលបុះម្នាក់ទៀតឆោយជ្រេងជកេះយ៉ាងសង្ហាពេលដែលសមត្ថកិច្ចចាប់មកបដើចូលឡានធម្មតាខុសគ្នារបៀបម៉េចឲ្យអត់និយាយគាត់អត់ឲ្យគេថាហេស្ថាប័នច្បាប់ទៅមើលកន្លែងហ្នឹងមន្ត្រីរាជការពាក់ព័ន្ធប៉ូលីសខាងព្រមត្តនេះពាក់ព័ន្ធកន្លែងហ្នឹងទៅមើលមិនត្រូវឲ្យព័ត៌មានមកផ្សព្វផ្សាយរបៀបអញ្ចឹងបកើតជំនឿឲ្យមនុស្សបំផោមបំភ្លៃការពិតថាមិនចង់និយាយលើរឿងហ្នឹងប៉ុន្តែវាខ្លាំងពេកវាខ្លាំងអារឿងបារមីហ្នឹងអាមួយហ្នឹងនិយាយពីពលបារមីហ្នឹងមកវាត្រូវមករយៈហ្នឹងចាញ់អារឿងបារមីហ្នឹងមកនិយាយពីពលអាសង្គមខ្មែរវាបាត់សេដ្ឋកិច្ចធ្លាក់ទៅប្រជាជនខ្លះចងកសម្រាប់ខ្លួនប្រជាជនខ្លះរត់ដល់បាយស៊ីមិនបានបារមីហ្នឹងវាប្រកាច់ងាប់ទៅណាវាមិនចេញមកជួយមនុស្សមកបារមីបក់ចុះបក់ឡើងបានតែលុយចូលកប៉ាល់ខ្លួនឯងរាប់លានដុល្លារបើឯងនិយាយវិញនិយាយចេញជេរម៉ាយឯងនិយាយគាំទ្រនិយាយវាបានប្រយោជន៍អីមកខ្ញុំខ្ញុំចង់ដាស់សតិស្មារតីរបស់មនុស្សទាំងអស់គាត់ថា friend ខ្ញុំប្រហែលគាត់ថា block ខ្ញុំចោល unfriend ខ្ញុំចោលរាប់រយនាក់ដោយសារតែរឿងបារមីហ្នឹងវាបានស្អីមកហើយសោះថ្ងៃបានស្អីមកហើយសោះថ្ងៃបារមីហ្នឹងណាជួយសង្គមកម្ពុជាបានស្អីហើយអាណត្តិទី7នេះឃើញតែផ្សព្វផ្សាយបំពងការពិតការងារ 99% មានប្រជាជនតាមចំណបត្តិប្រាក់ខែធ្វើការមួយខែបាន2លានបារមីអីជួយនឹងមានអីទេគ្មានស្អីជួយបានទេក្រៅពីខ្លួនរបស់ខ្លួនណាជុំកន្លងស្អីជួយយើងបានម៉េចអាងមានលុយអ្ហ៎តោលុយបុកលុយសោកលុយណាច្បាប់កលាច់កលៃបាននៅលើតែបបោមាត់អាហ្នឹងអញ្ចឹងណាបានគ្មានការភ័យខ្លាចអីសូម្បីតែបន្តិចខ្ញុំបានឡាយវីដេអូពីវីដេអូមុនហើយនិយាយมันបាន3ថ្ងៃ4ថ្ងៃមកកើតរឿងកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងដូចខ្ញុំនិយាយពីមុននៅក្នុងវីដេអូមួយកាយលូដាក់ផ្លូវអញ្ចឹងកម្ពុជាខ្លាចទៅជាប្រទេសមួយដែលលេងរាប់អានគ្នាហើយណាអ្នកផ្ទះក្បែរគ្នាជាពិសេសអ្នកក្នុងបុរីហ្នឹងជនជាតិកម្ពុជាយើងភាគខ្លះសូម្បីតែផ្ទះនៅទំហំធំធំ50ម៉ែត្រ4ជ្រុងក៏ដោយឬក៏100ម៉ែត្រ4ជ្រុងក៏ដោយក៏ធ្វើលបងពាត់ដែរណាតែស្អីទីមួយលេងត្រូវគ្នាហើយចុះតម្រាំផ្ទះដែលជាប់ជើងអាយុគ្នាអញ្ចឹងផ្ទះដែលជាប់លបងគ្នាអញ្ចឹងតើវាកើតបញ្ហារបៀបម៉េចអាហ្នឹង
សំបីតាផ្ទះនៅដីឡូមួយមួយណា100ម៉ែត្រ4ជ្រុងហ្នឹងក៏ធ្វើរបងព័ទ្ធជុំវិញដែរខ្ញុំបាននិយាយវីដេអូមួយហើយវីដេអូមួយនេះខ្ញុំនិយាយពី4ថ្ងៃមុនកើតហេតុការណ៍បាញ់សម្រាប់គ្នាខ្ញុំបាននិយាយថាជនជាតិកម្ពុជាពេលបច្ចុប្បន្ននេះជាជនជាតិមួយដែលលបាយសាសមិនមែនជាជនជាតិកម្ពុជាសុទ្ធទេអ្នកឯងឃើញតែកាន់អត្តសញ្ញាណប័ណ្ណហ្នឹងខ្មែរទេតើបំដឹងស្អីគេទៅមើលមុខមកអ៊ីវអ៊ីវអាចគៀងនេះខ្ញុំមិនមែនបកកើតការរើសអើងជាតិសាសទេអត្តចរិតរបស់ពលរដ្ឋខ្មែរយើងនៅក្នុងសម័យមុនដែលមានជាជនជាតិខ្មែរសុទ្ធមិនទាន់លបាយស្លូតណាស់ស្រឡាញ់ណាស់ត្រង់ណាស់ចិត្តល្អណាស់ក៏ប៉ុន្តែពេលបច្ចុប្បន្នមើលមើលទាស់គ្នាតែបន្តិចកាប់គ្នាមកពីអីគំនិតនៃការរស់នៅវាជាអតិពលពីសង្គមជាតិសាសផ្សេងផ្សេងដែលបញ្ជ្រាបចូលមកក្នុងកម្ពុជាយើងនិយាយនេះមិនរើសអើងជាតិសាសណាគាត់តែចង់ថាយើងបាត់អាលបាយជាតិសាសសុទ្ធពិតប្រាកដរបស់យើងធ្វើឲ្យមានអីគំនិតផ្ដាច់ការគំនិតដេរិឆានចូលមកក្នុងខ្លួនបាត់គុណធម៌សង្គមយើងពេលបច្ចុប្បន្ននេះមនុស្សវាប្រឹងតដររកស៊ីដោយកម្លាំងរបស់ខ្លួនខំអាណាក្រោយតបានដូច្នេះហើយវាបាត់បង់គុណធម៌ខ្ញុំនិយាយវីដេអូមុនខ្ញុំចង់និយាយពីរឿងថាពេលដែលធ្វើការចេញទៅពុកចេញទៅបាត់មនុស្សផ្ទះក្បែររបងផ្ទះគ្នាណាក៏មករំមានអ្នកនៅក្បែរផ្ទះគ្នាហើយរាប់អានគ្នាជិតស្និទ្ធណាស់បងប្អូនទៅមើលនៅក្នុងទីក្រុងភ្នំពេញជាពិសេសគឺអ្នករស់នៅផ្ទះល្វែងហើយបើនិយាយពីបរិយាពេញហួតឬបរិយាផ្សេងៗនេះជាបរិយាអ្នកមានទៀតជាបរិយាអ្នកមានជាបរិយាអ្នកដែលមានសមត្ថភាពហើយបានអាចទៅទិញផ្ទះនៅក្នុងតំបន់នោះបានហើយបងប្អូនទៅសើចមើលតើបរិយានោះអាចអាស្រ័យផងដែលលើកឈ្មោះបរិយាមកប្រើតើក្នុងបរិយានោះតម្លៃផ្ទះមួយប្រមាណផ្ទះមួយឈុកមួយឈុតមួយឈុតប្រមាណសុទ្ធតែមនុស្សមានសមត្ថភាពហើយដែលអាចមានលុយទៅទិញបរិយានោះបានមានលុយរាប់លានដុល្លារទៅទិញបរិយានៅបានប៉ុន្តែចិត្តគំនិតមិនទាន់មានតម្លៃស្មើនឹងការរស់នៅក្នុងបរិយាទេអានឹងមួយទី2ផ្ទះល្វែងដូចជាបរិយាផ្សេងផ្សេងជាប់គ្នាអញ្ចឹងប្រជាជនខ្មែរយើងខ្ញុំនិយាយនេះផែជាមិនខុសទេបងប្អូនព្រលឹមឡើងចេញទៅធ្វើការបាត់ទៅនៅសន្តិចាស់ចាស់មើលកូនណាបាត់ទៅធ្វើផ្ទះខ្លាចចៅចេញក្រៅហោះដល់ពេលខាងនោះក៏ចេញពីផ្ទះទៅធ្វើការរៀនខ្លួនទៅចូលមកវិញអញ្ចឹងទៅល្ងាចឡើងមានលុយមានអីជួបជុំមិត្តភក្តិបាត់ទ្វារផ្ទះឬក៏ចហមិនតិចចឹងទៅដាក់ក្រៅគេមកបាត់ពីបាត់ទៅជាមនុស្សដែលលេងសើរាប់គ្នាសង្គម Facebook សង្គមដែលមានការអនឡាញវាយលុកចូលសង្គមកម្ពុជាយើងមនុស្សចាប់ដើមបាត់បង់គុណធម៌បាត់បង់ញាតិសន្តានចូលមកពឹបទៅរវល់តែរឿងអូ Facebook លេង Facebook ទៅឬក៏ច្រៀងសប្បាយទៅឬក៏លេងឆាតលេងអី Telegram ទៅលេងមានការរាប់អានគ្នាយូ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 ពីមួយថ្ងៃទៅមួយថ្ងៃសង្គមកម្ពុជាយើងនឹងមើលមុខប្រជាជនខ្លួនឯងលេងត្រង់ណែឃើញទេដល់ពេលវាមើលមុខប្រជាជនខ្លួនឯងលេងត្រង់ហើយវាចាប់ដើមគុណធម៌វាបាត់បង់ទៅតាមបប្រតិបត្តិរបស់សង្គមយើងទៀតណាសម័យមួយទៅសម័យមួយមនុស្សចាប់ដើមលេងស្គាល់គ្នាលេងស្គាល់គ្នាចាប់ដើមយកគ្នាជាសត្វដេរិឆានលេងគិតជាមនុស្សក្រាន់តែរឿងប៉ុណ្្នឹងបងប្អូនណាវិភាគអង្គហេតុតើសមនឹងលើកដៃទៅបាញ់សម្លាប់មនុស្សឬអត់ថ្ងៃហ្នឹងវាជួបជាមួយអ្នកអតីអ្នកឯងមិនទាន់សប្បាយថ្ងៃក្រោយវាអាចរឿងនឹងជួបជាមួយអ្នកឯងពីព្រោះសង្គមយើងបាត់បង់គុណធម៌ហ៎សង្គមចាប់ដាំបាត់បង់គុណធម៌បដាបដាអញ្ចឹងមនុស្សលែងចាត់ទុកគ្នាជាមនុស្សមានជីវិតលែងចាត់ទុកមនុស្សមានគុណធម៌ហើយចាប់ដាំចាត់ទុកគ្នាឯងជាសត្វឥរិឆានបន្តិចទៀតធ្លាក់ដល់យើងធ្លាក់ដល់គ្រួសារយើងគ្រួសារបងប្អូនយើងហេតុអីបានខ្ញុំនិយាយអញ្ចឹងនៅពេលដែលមនុស្សលែងចាត់ទុកគ្នាជាមនុស្សហ្នឹងដូចសម័យខ្មែរក្រហមគេយកមនុស្សទៅវាយចោលគេថាហ្នឹងសត្វណាពួក17មេសាគឺជាខ្មាំងគេចោលគ្នាអញ្ចឹងដូច្នេះគេយកគ្នាទៅវាយចោលគឺអត់មានអាណិតទេនៅកាលណាដែលយើងចាប់ដាំមានកម្លៀតផ្នែកមានផ្នែកក្រនេះកាន់តែខ្លាំងទៅប៉ុន្តែបើនិយាយពីរឿងអ្នកនៅបរិយាយើងអត់ចាត់ទុកថាកម្លៀតគ្នាទេព្រោះអ្នកមានលុយទិញបរិយានៅដូចគ្នាអញ្ចឹងចាត់ទុកអ្នកមានហើយអ្នកមានស្អប់អ្នកមានអ្នកក្រស្អប់អ្នកក្រអ្នកមានស្អប់អ្នកមានអ្នកមានស្អប់អ្នកក្រអ្នកក្រស្អប់អ្នកមានយូរយូរសង្គមយើងលែងរកសមត្ថភាពនៃការរស់នៅបានដកឲ្យបានធ្វើឲ្យបានឡើងវិញកុំខ្ញុំនិយាយថាក្រោយណា
កុំគិតថា2050នេះប្រទេសយើងនឹងខ្លាយទៅជាប្រទេសស៊ីវិល័យកុំគិតថា2050ប្រទេសយើងនឹងខ្លាយទៅជាប្រទេសអ្នកមានកុំគិតថា2050ប្រទេសយើងនឹងខ្លាយទៅប្រទេសដែលមានប្រាក់ខែខ្ពស់កុំដេកសម័យនៅពេលដែលយើងកសាងសង្គមពេលបច្ចុប្បន្ននេះមិនទាន់ឲ្យរៀបរយចាប់ធ្វើពីឥឡូវទៅ26ឆ្នាំទៅមុខទៀតទេផ្លេចផ្លេចខ្លួន4អាណត្តិកន្លះទៀតដល់ហើយតែដល់ហើយពឹបនៅពេលដែលរៀបចំសង្គមពីឥឡូវនឹងអត់ស្អាតទៅហើយទៅដល់នោះអញ្ញាអញ្ញាយពិបាកដឹកនាំលើអាពេលបច្ចុប្បន្ននេះទៀតខ្ញុំអ៊ីម៉ាសណេដឹងអញ្ចឹងដោយសារអីទី1កម្លាតមានក្រវណ្ណៈឥឡូវនៅមាននៅក្រណាតិចទៀតចែកវណ្ណៈ4ឯងអ្នកមានអ្នកក្រអ្នកមានមជ្ឈមអ្នកក្រមជ្ឈមអ្នកស្អីមជ្ឈមទៀតទៅណាបងប្អូននេះជារឿងមួយដែលកម្ពុជាត្រូវតែគិតកម្ពុជាត្រូវគិតដល់គឺគិតទី1គិតផ្នែកច្បាប់ទី1គិតឲ្យចំបំផុតគឺកែប្រែប្រព័ន្ធច្បាប់ដើម្បីទប់ស្កាត់ការកាប់សម្លាប់គ្នាដើម្បីទប់ស្កាត់អំពីការកសាងអំពើឃាតកម្មបង្កើតច្បាប់ធ្វើច្បាប់មកឲ្យតឹងរឹងឲ្យមានតម្លាភាពអ្នកឯងចែងច្បាប់មកឲ្យអ្នកឯងត្រូវយកច្បាប់ដែលចែងនោះយកមកប្រើដាក់ទោសដាក់ទណ្ឌកុំបង្កើតឲ្យមាននិទានភាពបានសង្គមកម្ពុជាទៅ2050នឹងរស់ស្រួលបើពេលបច្ចុប្បន្ននេះអង្គញាបាញ់គេឲ្យឈលច្រត់ទីកេះហេអានឹងមួយទី2ដើរចូលឡានយ៉ាងរំភើយគ្មានវាយខ្នោះទេអ្នកប្រមាលមើលទៅអនាគតទៀតថាការដែលយកលុយទៅប្រើក្នុងការទិញអ្វីអ្វីបាននឹងវាកាន់តែថែមទៀតបរិបត្តិសង្គមវាមិនមែននៅមួយកន្លែងវាដើរវិវត្តទៅមុខមនុស្សជិះឡាន507ហើយចង់ជិះដល់870ទៀតអញ្ចឹងអាអ្នកដែលវាអាប់ដេតឡានមកវាអាប់ដេតតាមនឹងណារួមនៅម៉ាស៊ីនត្រជាក់បើកអាលេខ16មិនត្រជាក់ឲ្យចង់ដាក់ទឹកកកពេញផ្ទះទៀតណាការវិវត្តរបស់សង្គមវាធ្វើឲ្យមនុស្សភ្លើតភ្លើនអារម្មណ៍គឺវាទៅនឹងខ្ញុំនិយាយរឿងកំភ្លើងនិយាយអាវុធតិចឡើងស្លេះតែហ្នឹងខ្ញុំឆ្ងល់ហ៎ហេតុអីបានជាងាយអុកញ៉ាគាត់អាចមានកំភ្លើងកាំងអានឹងទី1អាចមកពីគាត់នឹងបំរើជាកងកម្លាំងនិយាយថាគាត់ជាអុកញ៉ាផងគាត់ជាកងកម្លាំងប្រដាប់អាវុធផងជាប៉ូលីសឬជា PM ឬក៏ជាទិធានអញ្ចឹងទៅក៏ប៉ុន្តែបើក្នុងករណីគាត់មានងាយជាអុកញ៉ាហើយមិននិយាយថាគាត់មិនអាចទៅកាន់ស្អីមួយផ្សេងបានទៀតទេពីព្រោះអុកញ៉ាវាមានងាយផ្សេងមួយហើយនេះនិយាយរឿងអាវុធហើយបានគាត់មានកំភ្លើងសៀតចេះណាមកពីអីស្រុកយើងវាស្រួលស្រុកយើងស្រួលហើយតែមានលុយទៅទិញស្អីក៏បានអាហ្នឹងទៅទប់ស្កាត់អាហ្នឹងបកកើតតាំងពីច្បាប់ហ្នឹងឲ្យវាតឹងរឹងឡើងវិញរឹតបន្តឹងសពបែបយ៉ាងតាំងពីការប្រើអាវុធជាតិផ្ទុះណាគិតកម្មកើតឡើងមកពីអីមកពីវិបត្តិសេដ្ឋកិច្ចវាកើតឡើងវិបត្តិសេដ្ឋកិច្ចវាកើតឡើងមនុស្សដែលរស់ស៊ីធំធំវាចាប់ផ្ដើមតបប្រមល់ទល់ពធណាបងប្អូនណាវិបត្តិសេដ្ឋកិច្ចរបស់ប្រទេសជាតិសបញ្ជាក់ឲ្យឃើញអំពីអត្តចរិតរបស់មនុស្សនៅពេលមនុស្សចាប់ផ្ដើមវាវាយលុកវិបត្តិសេដ្ឋកិច្ចចូលក្នុងខួរក្បាលមនុស្សវាតបប្រមល់ទល់ពធវារកគិតអីមិនចេញដល់គិតអីមិនចេញវាមានរឿងជន់លើរឿងទៀតមនុស្សអាចឈានដល់ការសម្លាប់ខ្លួនទី1មានជាតួយ៉ាងហើយមានឈ្មោះជាអុកញ៉ាមានឈ្មោះជាអ្នកមានហើយប៉ុន្តែគាត់សម្រេចចិត្តទៅធ្វើអត្តឃាតខ្លួនឯងឃើញទេបងប្អូនរឿងកន្លងផុតមកប្រហែលជាចិត្ត4 5ខែរឿងហ្នឹងយើងអត់ចង់លើកនិយាយចំឈ្មោះទេមានន័យថាវាមានរឿងកើតឡើងមកហើយពាក់ព័ន្ធទៅនឹងងារជាអុកញ៉ាងារជាអ្នកមានម្នាក់នៅក្នុងសង្គមរបស់យើងរួចហើយសម្រេចចិត្តបញ្ចប់ជីវិតខ្លួនឯងដោយការធ្វើអត្តឃាតឃើញទេវិបត្តិសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចងើបពីកូវីដមកមានន័យថាមនុស្សចាប់ផ្ដើមដោះបំណុលដែលជាពាក់គេពីមុនកូវីដមកឬក៏ខ្ចីគេក្នុងសម័យកូវីដណាអញ្ចឹងណាចង់កសាងសង្គមមួយឲ្យវារីកចម្រើនទៅ2050អ្នកត្រូវមើលប្រព័ន្ធឡើងប្រព័ន្ធកំពុងតែហើបបន្តិចតិចទៅស្ដារហ្នឹងតាំងពីសេចក្តីថ្លៃថ្នូរតាំងពីកិត្តិយសតាំងពីតម្លៃរបស់មនុស្សតាំងពីគុណធម៌សីលធម៌រៀនអប់រំលោកគ្រូគឿនធូគ្រូកំពុងមើលខ្ញុំលោកគ្រូត្រូវតែបណ្ដោះនៅផ្នែកកំណត់របស់ក្មេងខ្មែរចាប់ពីពេលនេះទៅបើលោកគ្រូចង់ឲ្យឆ្នាំ2050ខ្លាយទៅជាប្រទេសដែលស៊ីវិល័យបើក្នុងករណីលៀងជំរះក្អែលនៃរបបនេះរបបពេលបច្ចុប្បន្ននេះមិនទាន់បានទេណាក
ុំសង្ឃឹមកសាងទៅដល់ដំណាក់កាលនៃឆ្នាំ2050ខ្លៃជាប្រទេសស៊ីវិល័យទៅទេនេះជាការអ៊ីស្ម៉ាសេរីរបស់ខ្ញុំការគិតរបស់ខ្ញុំទស្សនវិស័យវែងឆ្ងាយមួយមិនមែនជាប្រមុខរដ្ឋាភិបាលមិនមែនជាមន្ត្រីរដ្ឋាភិបាលតែខ្ញុំសិក្សាប្រវត្តិសាស្ត្រខ្ញុំមើលរំលងដល់ក្នុងអតីតកាលមួយនិងពេលបច្ចុប្បន្នហើយនិងអនាគតមួយហើយបើសិនជាអត់ជឿទេចាំសម្ដីខ្ញុំទុកណាបើក្នុងពេលបច្ចុប្បន្នមនុស្សខ្មែរនៅតែអញ្ចឹងមានរឿងអីតិចតួចដោយសារតែច្បាប់ធូររលុងគេគិតថាបាញ់ឯងចោលអញយកលុយទៅបុកតឡាការអញយកលុយទៅសោកច្បាប់អញយកលុយទៅសោកចៅក្រមសម្រាលទោសអញពីព្រោះអញអាចធ្វើពីសឲ្យទៅខ្មៅខ្មៅទៅសមនុស្សកាលណាមិនខ្លាចច្បាប់ហើយច្បាប់មិនមានអំណាចបានន័យថាទៅអនាគតវារឹតតែមនុស្សប្រើលុយជន់លើច្បាប់ជីលើច្បាប់អង្គុយលើច្បាប់ទៅទៀតហើយការគ្រប់ច្បាប់នេះការអនុវត្តច្បាប់នេះតើវាមានពីណាមកมันអាចយកច្បាប់នេះទៅឲ្យប្រជាជនអនុវត្តទេច្បាប់ថ្មីបាត់តែចៃរដ្ឋធម្មនុញ្ញមកសម្រាប់ឲ្យមនុស្សគ្រប់មែនប៉ុន្តែមនុស្សត្រូវគិតថាតើអ្នកណាជាមនុស្សច្បាប់ត្រូវគិតឡើងហ្នឹងច្បាប់ត្រូវគិតថាតើអ្នកណាជាមនុស្សអ្នកធំក៏ជាមនុស្សអ្នកតូចក៏ជាមនុស្សអ្នកក្រក៏ជាមនុស្សអ្នកមានក៏ជាមនុស្សហើយចាត់ឲ្យស្មារតីថាមនុស្សត្រូវរស់ក្រោមច្បាប់ទាំងអស់បើសិននៅក្នុងករណីច្បាប់ហ្នឹងបង្កើតមកឲ្យថាត្រូវយកទៅអនុវត្តតែអ្នកក្រតែអត់បាច់បង្កើតមកក៏វាគ្មានតម្លាភាពដែរវានាំឲ្យអីវានាំឲ្យកើតភាពអយុត្តិធម៌ក្នុងសង្គមដូច្នេះហើយខ្ញុំគិតនៅតែលំអិតថាបើសិនជាមិនមានតម្លាភាពផ្នែកច្បាប់ទេតើអត់តម្លាភាពផ្នែកច្បាប់ហើយអ្នកអត់អាចកសាងសង្គមឲ្យបានស៊ីវិល័យបានណាកំលៀតឆ្ងាយពេករវាងអ្នកមានអ្នកក្រកំលៀតឆ្ងាយពេករវាងអ្នកអត់លុយនិងអ្នកមានលុយឃើញទេតែបងប្អូនមើលស្ថានភាពបច្ចុប្បន្នសង្គម Facebook យើងមើលឃើញហើយតើណានីតិរដ្ឋភាពនៃកម្ពុជាធ្វើអីកម្ពុជាជាប្រទេសមួយដែលមានបញ្ហាក៏ដោយគេរាន់តែចេញសុំទោសទៅគឺចប់សាច់រឿងគេយល់ថាធ្វើហ្នឹងគេដើម្បីបំពល់សង្គមគេធ្វើហ្នឹងដើម្បីឲ្យសង្គមវាវឹកវរតែគេគ្រាន់តែគេលើកដៃសុំទោសសាភះសុំទោសទៅគឺចប់សាច់រឿងយើងមិនចង់និយាយថាទោសតូចតូចក៏ត្រូវយកទៅដាក់ទោសទេប៉ុន្តែយើងអត់ចង់ឲ្យរឿងហ្នឹងវាកើតឡើងដូច្នេះយើងចែងទៅតាមច្បាប់របស់វាទោសប៉ុណ្ណាដែលមានកម្រិតជាប់គុកប្រមាណពីនេះវាមិនដើម្បីឲ្យជន់បង្កនោះវាលេងហេតុធ្វើបើយើងយកច្បាប់ទៅអនុវត្តបើយើងយកច្បាប់ទៅអនុវត្តឲ្យវាមានប្រសិទ្ធភាពខ្ញុំជឿថាមនុស្សក្នុងសង្គមនឹងរស់ក្រោមច្បាប់ហើយគឺត្រង់កទុយហើយណានៅក្នុងប្រទេសថៃតែនិយាយទៅបងប្អូនខមមិនខ្ញុំថាឲ្យតែនិយាយអីលើកប្រទេសថៃមកយើងធ្លាប់នៅប្រទេសថៃហេតុអីបានគេការពារព្រៃឈើបានគេការពារព្រៃឈើបានគេមានច្បាប់ព្រៃឈើរបស់គេទី1កាលណាយើងទៅប្រទេសគេត្រូវទៅសិក្សាពីប្រទេសគេមើលថាគេល្អកន្លែងណាគួរយកមកអនុវត្តតាមហើយបើគេមិនល្អកន្លែងណាយើងគួរតែកវត្តចោលអញ្ចឹងណាសម្រាប់ការរស់នៅស្រុកគេមិនមែនអត់ប្រយោជន៍ទេយកបត់ពិសោធន៍ពីគេនឹងយកមកបើសិនជាអនុវត្តបានស្រុកយើងនឹងល្អទី1ឈើដែលមានអាយុគ្រប់នឹងកាប់គេត្រូវមានសិទ្ធិឲ្យកាប់មានន័យថាឈើវាមិនអាចលើសពី300ទៅ400ឆ្នាំទេបើទុកទៅក៏វាពុកវាខូចដូច្នេះគេមានសិទ្ធិឲ្យទៅយកដើមឈើនឹងយកមកប្រើជាប្រយោជន៍ណែពីព្រោះគេដឹងអាយុកាលរបស់ឈើនឹងច្បាប់ព្រៃឈើហើយយើងអត់ទេកាលណាចូលទៅហើយទោះបីអាមិនគ្រប់អាយុមិនក៏កាប់អញ្ចឹងវាទៅជាវិនិច្ឆ័យកម្មព្រៃឈើមួយទី2បើអ្នកចូលទៅកាប់ឈើដោយខុសលក្ខណៈបច្ចេកទេសតាមផ្លូវច្បាប់អ្នកត្រូវទទួលទោសតាមច្បាប់ដែរតើអ្វីទៅជាលក្ខណៈបច្ចេកទេសនៃការកាប់ឈើច្បាប់បានចែងថាបើអ្នកឯងគ្មានសិទ្ធិទៅកាប់តាមឈើនឹងដោយច្បាប់មិនបានអនុញ្ញាតទេអ្នកឯងត្រូវជាប់ទោសប្រហែលឆ្នាំទៅប្រហែលឆ្នាំទី1ទី2បើអ្នកឯងកាប់អាលុំដើមឈើធំមួយដោយគ្មានច្បាប់អនុញ្ញាតទេហើយវាកិនទៅលើដើមឈើតូចៗទៀតគេរាប់ដើមឈើមួយដើមដែលត្រូវដើមឈើធំអាលុំកិនហ្នឹងណាគេដាក់ទោសអ្នកឯង3ខែដើមឈើមកដើម3ខែបងប្អូនណាចុះបើសិនជាអ្នកឯងកាប់ដើមឈើមកធំមកដើមអញ្ចឹងដែលវាមានមេសាខាអលុំទៅលើដើមឈើតូចតូចតើអ្នកឯងត្រូវទទួលទោសប៉ុន្មានបងប្អូនណាគ្រាន់តែគិតសម័យទៅដល់ច្បាប់ការពារព្រៃឈើនៅស្រុកថៃហ្នឹងណាអ្នកដែល
បំផ្លាញបើឈើនឹងគឺអត់ហ៊ានចូលទៅកាប់មកពីព្រោះវាច្រើនពេកហេតុអីបានខ្ញុំនិយាយរឿងច្រើនដើមឈើមួយដើមធំតែវាមានមេឃសាខាចឹងពេលវាលំភីងតើវាបាក់ប្រហែល100ដើមនៅខាងក្រោមរួចបើអ្នកឯងគុនកូនឈើមួយដើមដែលមានតម្លៃដូចជាបេងកញូងនាងនួនឬក៏ស្លៅណាមួយដើមវាជាប់គុក3ខែអ្នកឯងមិនរាប់មើលតើមេឃសាខាប៉ុណ្ណឹងវាលំកិនប្រហែលដើមរួចគុន3ខែជាមួយ100ដើមអ្នកឯងជាប់គុកមួយជីវិតដូច្នេះហើយគ្រាន់តែចេញច្បាប់នឹងមកលេងហ៊ានកាប់ដើមឈើនឹងហ្មងគ្រាន់តែទៅមើលច្បាប់ហ្នឹងណាអូអញលេងហ៊ានកាប់គាត់ថាកាប់អាដើមធំជាប់គុក3ឆ្នាំបាត់ហើយចុះតម្រាំអាលុំអាទៅលើអាតូចតូចទៀតអាហ្នឹងណាបងប្អូនគេយកអាច្បាប់ហ្នឹងមកអញ្ចឹងគេយកអាច្បាប់ហ្នឹងមកដើម្បីអីកំឡាមនុស្សបង្លាចមនុស្សកុំឲ្យហ៊ានប្រព្រឹត្តខុសដល់យើងចែងដូចគ្នាជនទាំងឡាយណាដែលបាញ់សម្លាប់គេជនទាំងឡាយណាដែលធ្វើឃាតកម្មទៅលើគេជននោះត្រូវទទួលទោសតាមច្បាប់អញ្ចឹងទៅច្បាប់បានចែងថាវាមានស្ថានទម្ងន់ប៉ុណ្ណាខ្ញុំអ្នករៀនច្បាប់វាបានតិចដែរតែគាត់ណានិយាយមិនហ៊ានលូកចូលក្នុងច្បាប់ជ្រើស្ថានទម្ងន់ទោសរបស់ឯងប៉ុណ្ណាគេគំនិតលើអង្គហេតុរបៀបម៉េចកើតឡើងរបៀបម៉េចអីសុយពេលខ្លះគេក៏មានច្បាប់ដូចជា common law ចូលមកក្នុងសង្គមដែរច្បាប់ common law ភាគច្រើនខ្ញុំចាំនិយាយថាជាច្បាប់ទូទៅច្បាប់នោះគេប្រើសម្រាប់ការយោគយល់នៅសុកសុកអញ្ចឹងខ្ញុំគិតឃើញអំពីរឿងមួយដែលយើងយកច្បាប់ common law យកមកប្រើជនបង្កហ្នឹងគាត់អត់មានចេតនាក្នុងការទៅសម្លាប់បុគ្គលហ្នឹងទេប៉ុន្តែអាបុគ្គលហ្នឹងវាចេះតែមកវាយវាចេះតែមកវាយវាចេះតែមកដេញកាប់គាត់ចឹងទៅដល់ពេលគាត់ការពារខ្លួនគាត់ប្រើសិទ្ធិក្នុងការការពារខ្លួនគាត់អញ្ចឹងគាត់អាចតដៃដល់ពេលតដៃទៅគាត់មានកបិតក្នុងដៃចឹងទៅគាត់យករងចុះរងឡើងចឹងទៅអាហ្នឹងវារត់មកបុកឬមួយក៏គាត់ការពារខ្លួនដោយគាត់វាយវិញចឹងទៅជាអចេតនារបស់គាត់ប៉ុន្តែគាត់ការពារខ្លួនគាត់អ្នកហ្នឹងក៏ស្លាប់ទៅពេលខ្លះច្បាប់ក៏គេបង្កើតជាច្បាប់ common law មកដែរគេទៅសិក្សាពីអង្គហេតុមើលដោយមានកាមេរ៉ាសវត្ថិភាពគេមើលអូម្នាក់ដែលសម្លាប់គេនេះគឺគ្មានចេតនាក្នុងការសម្លាប់ទេព្រោះគាត់ការពារខ្លួនគាត់ហើយគេមកធ្វើគាត់ទៅ5ដង6ដងវាយគាត់រហូតពេលខ្លះច្បាប់ក៏គេយកយល់ដែរគេអាចឲ្យគាត់រួចខ្លួនឬក៏សម្រាលទោសរបស់គាត់ពី10ឆ្នាំមកត្រឹមតែ2ឆ្នាំ3ឆ្នាំរួចអាចដាក់គាត់នៅក្រៅឃុំអានេះបើតាកទងទៅអ្នករៀនច្បាប់តែបើសិនយើងសិក្សាលម្អិតអញ្ចឹងហើយវានៅមានខុសឆ្គងទៀតមានន័យថាអានោះឲ្យមតិមហាជនគេកាត់សេចក្តីទៅតែបើក្នុងករណីបាញ់សម្លាប់គេដោយចេតនាវាគ្មានច្បាប់ណាចូលទៅការពារបានទេមនុស្សធម្មតាដាក់ខ្លួនមកជាឃាតករហើយហ្នឹងអញ្ចឹងអ្នកទោះបីមានងារតំណែងប៉ុណ្ណាក៏ដោយចុះមកជាជនថោកទាបបងប្អូនស្វ័យត្បិតតែខ្ញុំរៀនច្បាប់តិចមែនតែខ្ញុំចង់បញ្ជាក់ប្រាប់ថាពីមុនឡើយយើងប្រើពាក្យក្នុងការហៅអ្នកបង្កហ្នឹងខុសពីមុនណាយើងហៅជនល្មើសរហូតសំបីតែអ្នកសារព័ត៌មានក៏ដោយដោយសារអីទីមួយអ្នកច្បាប់មិនទាន់ចេញច្បាប់ឲ្យអ្នកច្បាប់មិនទាន់ចេញពាក្យហ្នឹងឲ្យតែស្អីទៅជនល្មើសទាំងអស់ដំបូងបំផុតគេមិនទាន់ហៅជនល្មើសទេគេហៅជនបង្កក្រោយពេលដែលច្បាប់ចាប់ដើមចេញសាលលេខាសាលក្រមមកពុកគាត់ជាប់ទោសប៉ណ្ណេះប៉ណ្ណេះបានគេហៅជនល្មើសជនដែលល្មើសនឹងច្បាប់មានន័យថាច្បាប់បានកាត់ទោសគាត់ហើយចេញសាលក្រមមកចេញសាលលេខាមកអាហ្នឹងគាត់ខ្លាយទៅជាអ្នកទោសហើយគាត់មានឈ្មោះជាជនល្មើសហើយតែដំបូងបំផុតគាត់ឈ្មោះជាជនបង្កគឺគាត់បង្ករឿងបង្កហេតុបង្កនៅបញ្ហាអាហ្នឹងគេហៅជនបង្កនៅបងប្អូនណាឥឡូវនេះលេងដឹងហើយអាបង្កក៏ទោសអញ្ចឹងអាចជន់ល្មើសក៏ទោសអញ្ចឹងយូយូទៅវាបាយបិនបាយបាត់បងប្អូនអើយសង្គមខ្មែរយើងអង្កលយើងងើបរួចពីជំនឿហ្នឹងខ្ញុំឈឺក្បាលណាបកថើក្រោយបន្តិចពីអាអ្នកផ្សាយព័ត៌មានទីសឹងល្មមល្មមបានហើយអានតែព័ត៌មានឲ្យគេស្ដាប់មកណាមិនចាំបាច់មកវិភាគវែងឆ្ងាយអីទេនិយាយពីតាពេលបើកព័ត៌មានហើយនិយាយពីឃើញអាប៉ែកហ្នឹងថាពីជិញអើយជិញអានវាជួយឡង់សេបារមីនិយាយពីរឿងបារមីមកដល់ពេលបច្ចុប្បន្ននេះណាបងប្អូនអ្វីក៏លេងប្រកែហើយហេ
តុឯងខ្ញុំនិយាយថាអ្វីក៏លេងប៉ាកែដោយសារឯងវាសាបអាបារមីហ្នឹងពេលដែលគេហៅថាជុំកឡង់អញ្ចឹងពាក់នៅកកអញ្ចឹងតំណមរបស់វាទី1អត់លួចលាក់ប្រពន្ធអត់យកប្រពន្ធគេតំណមរបស់វាហើយល្បីលោកដែលបាញ់សម្លាប់គេហ្នឹងដូចមានចាំស្រីក្បត់ពីប្រពន្ធអេហើយពាក់ជុំកឡង់ប៉ាកែដែរពាក់អារបស់អញ្ចឹងប៉ាកែដែររបស់ទាំងអស់ហ្នឹងបើនិយាយពីរឿងតាក់ទងទៅនឹងតំណមរបស់វាឥឡូវនិយាយរឿងតំណមតិចបងប្អូនដើរក្រោមតែបាំងបាញ់ក៏អត់បានដែរមិនថាជុំកឡង់មិនថាខ្សែកថាមិនថាយន់មិនថាខ្នៃជ្រូកមិនថាស្អីក៏ដោយឲ្យតែពាក់ព័ន្ធទៅនឹងជំនឿបារមីដើរក្រោមបាំងបាញ់ក៏អត់បានស៊ីត្រាវក៏អត់បានស៊ីឃ្លោកក៏មិនបាននិយាយចំទៅគឺបើនិយាយប្រពន្ធគេគឺអត់ប្រយហើយចុះខ្ញុំឆ្ងល់ណាស់ទៅលួចលាក់ចំស្រីហើយពាក់អានឹងប៉កែនេះអញ្ចឹងជាបារមីខ្លាំងខ្លាយទេសពថ្ងៃស្រុកខ្មែរយើងសម្បូរបារមីចេញមកតែបារមីហ្នឹងគឺកើបលុយដាក់តែក្នុងកប៉ៅខ្លួនឯងអត់មានឃើញបក់ផ្លិតបក់អីជួយសង្គមឲ្យរីចម្រើនទេណាអត់មានឃើញបារមីហ្នឹងឲ្យបារមីទៀតសោតភាច្រើនមិនដែលវាយលុកមកក្នុងសង្គមនេះជនបាត់ទេបារមីភាច្រើនគឺអត់វាយលុកមកក្នុងសង្គមជនបាត់ទេបារមីភាច្រើនវាយទៅលើហេតុអីបារមីវាយទៅលើដោយសារអ្នកលើជឿហេតុអីបានអ្នកលើជឿអ្នកលើធ្វើកំហុសច្រើនមនុស្សយើងកាលណាសាងបាបច្រើនណាស់ចូលចិត្តរត់រាល់អ្វីដែលជីបនជួយហេតុអ្វីបានគេកសាងវិហារកសាងវត្តអីធំធំហើយវត្តខ្លះទៅវត្តនឹងអត់ប្រកែវត្តនឹងមិនអាចជួយគេឲ្យឡើងឋានសួគ៌បានអញ្ចឹងគេមិនកសាងទេតែបើវត្តណាមានគ្រូល្បីវត្តណាមានចៅអធិការល្បីវត្តណាមានលោកល្បីវត្តនឹងគឺល្បីទៅបានគេទៅកសាងវិហារអីធំធំទៀតដោយសារគេយល់ថាគេទៅធ្វើកន្លែងហ្នឹងគេបានទៅឋានសួគ៌គេបានទៅនិព្វានមនុស្សដែលប្រើអាគមអមអាមក្នុងខ្លួនមនុស្សដែលពឹងលើបារមីគឺជាមនុស្សដែលសាងអំពើអាក្រក់ហេតុអីបានខ្ញុំនិយាយអញ្ចឹងត្រូវរត់ទៅរកបារមីត្រូវរត់ទៅរកពឹងអញ្ចឹងអញ្ចឹងដើម្បីជួយខ្លួនពីព្រោះខ្លួនធ្វើអំពើអាក្រក់ប្រជាជនសាមញ្ញធម្មតាអត់សូវមានជំនឿគេថាឯងមកអត់ជំនឿបានក្រណាឃើញអញ្ចឹងឯងបណ្ដាលធ្វើបន់បានក្រអូគ្រាអត់លុយទៅធ្វើបន់មិនអ្នកមានមានលុយធ្វើបន់កសាងសាលាកសាងពហិអីអាហ្នឹងសាលាល្អបំផុតឲ្យក្មេងរៀនអាកសាងពហិធំធំដើម្បីបានឡើងឋានសួគ៌ហ្នឹងអាហ្នឹងពឹងអីបារមីកាលណាមនុស្សកសាងអំពើអាក្រក់ក្នុងខ្លួនខ្លាំងមនុស្សត្រូវងាកទៅរកអ្វីដែលជាបុណ្យកុសលការពៀខ្លាចខ្លួនទៅនរកទាំងដឹងថានរកនោះមិនដឹងជាស្អីណាទាំងដឹងថាឋានសួគ៌មិនដឹងជាស្អីគ្មានដែលអ្នកណាម្នាក់ឡើងទៅដល់ឋានសួគ៌ដល់ឋាននរកអីអត់ទាំងអស់គ្រាន់តែគេមកទៅសេជាកម្ពីបង្លាចកំឡាចិត្តមនុស្សមនុស្សត្រូវហ៊ានជះលុយទៅធ្វើរឿងអស់ហ្នឹងហ៊ានជះលុយទៅធ្វើរឿងអស់ហ្នឹងដើម្បីការពៀខ្លាចខ្លួនធ្លាក់ទៅអាបាយភូមិធ្លាក់ទៅអាបាយមុខដល់អញ្ចឹងមកអីគេមិនខ្លាចនឹងសាងកំហុសទេពីព្រោះគេមានបារមីជួយគេមានលុយជួយបារមីគឺទឹកលុយហេបារមីធំបំផុតគឺលុយក្នុងសង្គមកម្ពុជាយើងធ្វើអីខុសក៏ដោយបារមីជុំកឡង់ក៏ជួយមិនបានខ្នៃតាន់ក៏ជួយមិនបានខ្នៃជ្រូកជួយមិនបានសំបីតែជ្រូកខ្លួនឯងជួយខ្លួនឯងអត់បានផងហេតុអីគាត់ក៏ងាប់ដែរពេលគាត់ងាប់ហើយបានយើងទៅរើសយកឯងខ្នៃតាន់គាត់បានគាត់ត្រូវគេបាញ់បានអញ្ចឹងទៅហើយបើគាត់ប្រកែគាត់ចាំបាច់នេះមិនរត់គេចអំពីអរេងដែរគេបាញ់គាត់គេចពីសេចក្តីស្លាប់ទៅហើយបើគាត់ពាក់ជុំកឡង់ប្រកែមិនមិនគាត់មិនបំបាំងកាយកុំឲ្យប៉ូលីសចាប់គាត់បានទៅអញ្ចឹងអាអ្នកព័ត៌មានដែលយកមកផ្សាយអារឿងហ្នឹងវាស្មើនឹងបំពុលសង្គមវាស្មើនឹងរឿងហ្នឹងបំពុលសង្គមទេបំពុលសង្គមហើយជួយលើកលែងនៅកំហុសរបស់ប៉ូលីសដែលទៅចាប់ហ្នឹងមិនដែរអាណាវាយខ្នោះល្អិលវាយខ្នោះល្អិលអូខ្ញុំជឿទេមុំមុំបានហើយឈប់បំពុលសង្គមទៅការកសាងសង្គមឲ្យរីកចម្រើនទៅមុខបានពីពេលបច្ចុប្បន្នរៀបចំពីក្មេងៗក្នុងសាលា
ត្រូវឲ្យគាត់រៀនពីសីលធម៌ម៉ោងសីលធម៌កុំឲ្យគាត់តិចណាក្មេងឥឡូវចាប់ដើមជក់ជក់បរិយជក់អាវេបជក់បរិយអេឡិចត្រូនិកនៅកិច្ចម៉ែឪទៅដើរជាមួយបងភឿនរៀបសង្គមឲ្យស្អាតគឺរៀបពីអញ្ចឹងទី1ពាក់ព័ន្ធទៅនឹងអប់រំការអប់រំត្រូវបង្កើនម៉ោងសីលធម៌បង្កើនម៉ោងសីលធម៌នេះឲ្យខ្លាំងឲ្យយល់អំពីសុជីវធម៌ក្នុងការរស់នៅឲ្យចេះស្រឡាញ់ជីវិតរបស់មនុស្សលើកតម្លៃតើសង្គមកម្ពុជាយើងត្រូវលើកតម្លៃនៃជីវិតមនុស្សដោយរបៀបម៉េចក្នុងចន្លោះពេលដែលយើងថាសុខសន្តិភាពនេះតើយើងបង្រៀនមនុស្សរបៀបម៉េចឲ្យចេះស្រឡាញ់គ្នាឲ្យយល់អំពីតម្លៃនៃជីវិតឲ្យចេះយកយល់គ្នាកុំឲ្យគ្រាន់តែមានរឿងតែងទួចរឿងដែលមិនគួរកើតជាឃាតកម្មតែវាបែរជាកើតដោយរឿងឃាតកម្មឡើងទប់ស្កាត់តាំងពីការប្រើអាវុធជាផ្ទុះខ្ញុំមើលឃើញបងប្អូនណាពេលខ្លះខ្ញុំភ័យនៅពេលដែលបងប្អូនខ្ញុំគាត់មានប្តីជាប៉ូលីសជាទាហានអញ្ចឹងទៅខ្ញុំនិយាយត្រង់ត្រង់មកខ្ញុំមិនមើលងាយបងសមត្ថកិច្ចទេភាគច្រើនរឿងដែលកើតឡើងសម្រាប់អ្នកប្រើអាវុធជាផ្ទុះអ្នកប្រើហិង្សាគឺទាហានប៉ូលីស PM តែមិនមែនតែត្រឹមទាហានប៉ូលីស PM ទេសំបីតែមនុស្សសាមញ្ញប្រជាជនធម្មតាក៏មានអាវុធកាន់ក៏អាចប្រើហិង្សាដោយសារអីទី1ខ្មោចកំភ្លើងវាចូលខ្លួនទប់ស្កាត់ឲ្យបានអាវុធត្រូវកាន់អ្នកណាមានសមត្ថកិច្ចទៅកាន់អ្នកមានសមត្ថកិច្ចទៅកាន់តើអ្នកណាចែកឲ្យដាច់ណាអ្នកណាដែលអាចមានសមត្ថភាពជីះឡានខមតើអ្នកណាដែលមានសមត្ថភាពអាចជីះឡានណូបតើអ្នកណាមានសមត្ថកិច្ចអាចកាន់អាវុធបានចែកឲ្យដាច់កុំឲ្យគ្រាន់តែមានលុយអាចទៅទិញកំភ្លើងយកមកបានហើយតែប៉ុណ្្នឹងសង្គមកម្ពុជាយើងច្បុកច្បល់សម្លាប់គ្នាគ្មានដឹងទិសដំណំទេមកពីអីខ្មោចកំភ្លើងនឹងខ្លួនហ្នឹងមានរឿងតិចជួយប្រកែកគ្នាមិនដល់ថ្នាក់វាយតបគ្នាបាញ់គ្នាសម្លាប់គ្នាចុះពេលបច្ចុប្បន្នប៉ុណ្្នឹងអាណាតបតៃប៉ុណ្្នឹងចុះឈានពីនឹងទៅ27 28 29 30 31រហូតដល់2050តម្លៃមនុស្សវាកាន់តែធ្លាក់ចុះតិចតិចតិចសីលធម៌វាកាន់តែធ្លាក់ចុះតិចតិចតិចពីមួយថ្ងៃទៅមួយថ្ងៃមនុស្សចាប់ផ្ដើមលែងយល់គ្នាថាជាមនុស្សធម្មតាដូចគ្នាចូលដល់របបខ្មែរក្រហមចូលដល់របបខ្មែរក្រហមវិញលែងឲ្យតម្លៃលើមនុស្សចាត់ទុកមនុស្សជាសត្វយកមនុស្សទៅភ្ជួរស្រែយកមនុស្សទៅជីកបន្លែជីកទំនប់អត់ឲ្យបាយស៊ីចាប់ផ្ដើមយកមនុស្សទៅវាយចោលចាត់ទុកជាខ្មាំងសត្រូវអញ្ចឹងអា2050ពេលខ្លះអាចភ័យខ្លាំងជាងពេលបច្ចុប្បន្ននៅពេលដែលយើងមិនទាន់កសាងសង្គមបច្ចុប្បន្ននេះឲ្យល្អពីពេលហ្នឹងទៅវិស័យអប់រំជាវិស័យដែលសំខាន់ជាងគេចម្បងជាងគេអប់រំគឺមកពីអីមកពីយើងមិនបណ្ដោះក្មេងក្មេងដើរជួបចាស់លេងគោរពចាស់ហ្នឹងក្មេងដើរជួបចាស់លេងដោះមុខហ្នឹងណាដល់ពេលអញ្ចឹងវាបាត់បង់គុណធម៌បាត់បង់ពីមួយថ្ងៃទៅថ្ងៃសេចក្ដីធម៌វាធ្លាក់ចុះក្នុងសង្គមយើងខ្ញុំមកបងប្អូនខ្ញុំជួបក្មេងៗច្រើនណាស់ដូចខ្ញុំបានផុសស្តេតធ្វើមួយចឹងខ្ញុំមានការព្រួយបារម្ភចំពោះប្រទេសរបស់ខ្លួនខ្ញុំនៅតែយល់ថាដីចំនួន100,000គីឡូជាងនេះវាជាដីរបស់ពួកយើងដែលពួកយើងត្រូវតែរក្សាការពារដែលពួកយើងត្រូវតែមើលថែដីនេះដើម្បីទុកជាគេមរតកសម្រាប់កូនចៅយើងជំនាន់ក្រោយទៅទៀតពេលដែលខ្ញុំទៅជួបក្មេងៗកន្លែងណាខ្ញុំតែងតែបដិសនៅមនសិការជាតិដល់គាត់ហើយពេលខ្លះខ្ញុំសួរពួកគាត់អំពីបញ្ហាឬនយោបាយតែខ្ញុំផុសទៅថាក្មេងខ្លះជួប20អ្នក30អ្នកសួរទៅមិនទាន់ដឹងរឿងអីជារឿងនយោបាយមកពីអីក្មេងមិនទាន់យល់អំពីបញ្ហាសង្គមណាក្មេងអត់យល់ពីបញ្ហាសង្គមហ្នឹងរួចតែឲ្យក្មេងទៅយល់អ្វីជ្រៅជាងហ្នឹងទៅទៀតណាគិតតែការសប្បាយភ្លើតភ្លើនក្មេងកិច្ចសាលាក្មេងដំណើរម្ដាយឪពុកកាន់ជើងលើកកូនធ្វើឲ្យខូចក្មេងឲ្យដូច្នេះអាក្មេងហ្នឹងហើយដែលវាជួយកសាងសង្គមយើងចាស់វាងាប់ទៅមួយជំនាន់តែជិតយើងងាប់ទៅអស់ហើយច
ចឹងមានតែក្មេងទេបើបដោះក្មេងឲ្យអត់ល្អពីពេលបច្ចុប្បន្ននេះទៅអ្នកកុំសង្ឃឹមថាពេលឆ្នាំ2050សង្គមរបស់អ្នកនឹងក្លាយជាសង្គមស៊ីវិល័យអ៊ីម៉ាសណេបានតែក្នុងចង្កោមតូចមួយណាខ្ញុំគាត់និយាយណានៅពេលដែលអ្នកចិញ្ចឹមកូនអ្នកដឹងថាកូនរបស់អ្នកជាណានៅពេលដែលអ្នកចិញ្ចឹមកូនអ្នកដឹងថាកូនរបស់អ្នកធ្វើអីទៅថ្ងៃអនាគតចុះសម្រាប់អ្នកគិតមិនដល់អំពីកូនរបស់អ្នកផ្សេងដែលអ្នកមើលមិនឃើញមន្ត្រីរាជការអាចដៅបានខ្ញុំនិយាយចឹងប្រមុខរដ្ឋាភិបាលអាចដៅបានពីព្រោះកូនរបស់ប្រមុខរដ្ឋាភិបាលជាក្មេងល្អប្រមុខរដ្ឋាភិបាលអាចបង្រៀនកូនឲ្យដើរតាមកលងធម៌បានអញ្ចឹងអ៊ីម៉ាសណេឃើញថា2050សង្គមកម្ពុជានឹងក្លាយទៅជាសង្គមស៊ីវិល័យមានប្រាក់ខែខ្ពស់កំណើនសេដ្ឋកិច្ចកើនប្រជាជនអាចរស់នៅស្រួលចុះមើលអាជើងក្រមលបាយប្រជាជន16លាននាក់1លាននាក់ជាមន្ត្រីរាជការនៅក្នុងកម្ពុជាចុះអា16លានឥឡូវប្រជាជនយើង7-10លានចុះបើក្នុងករណីវាលោតទិន្នន័យហ្នឹងទៅដល់ក្នុងឆ្នាំ2050វាឡើង22លាន23លានហើយមនុស្សតែ1លាននាក់ទេណាដែលអ៊ីម៉ាសណេឃើញថាកម្ពុជានឹងក្លាយទៅជាប្រទេសមួយស៊ីវិល័យក្នុងឆ្នាំ2050ចុះនេះអា17-18លានដែលមិនទាន់បានកសាងពួកគាត់មិនទាន់បានលុតដំពួកគាត់ឲ្យក្លាយទៅជាពលរដ្ឋល្អដែលដើរតាមកន្លងនៃរដ្ឋាភិបាលផលវិបាកនឹងកើតឡើងពេលបច្ចុប្បន្នបងប្អូនគាត់ថាប្រមុខរដ្ឋាភិបាលប្រកាសថាត្រូវតែចាប់ក្មេងដំណឹងត្រូវតែចាប់ក្មេងកិច្ចសាលាបងប្អូនមើលតើសាលាណាមួយដែលអត់ក្មេងកិច្ចសាលាកិច្ចចូលការ៉ាអូខេកិច្ចចូលអង្គុយកញ្ចក់កិច្ចចូលកន្លែងបុកស្នុកខកិច្ចចូលកន្លែងជក់ថ្នាំកិច្ចចូលកន្លែងកាហ្វេជុំក្បាលគ្នាជក់បែបជក់ថាសពយ៉ាងពេលដែលយើងមើលឃើញសង្គមយើងតាមរយៈបណ្ដាញសង្គមយើងខ្ញុំអ៊ីម៉ាសណេគិតពឹកក្នុងនាមខ្ញុំជាអ្នកសិក្សាប្រវត្តិសាស្ត្រខ្ញុំថាដល់2050មិនអាយរស់ស្រួលទេឲ្យរស់ស្រួលបានកែប្រែប្រព័ន្ធច្បាប់ទី1ទី2បង្កើតឲ្យមានសមត្ថភាពផ្នែកច្បាប់ទី3គ្រឹះនៃផ្នែកអប់រំត្រូវតែបញ្ជ្រាបចូលឲ្យខ្លាំងតាក់ទងទៅសីលធម៌គុណធម៌ការអប់រំឲ្យស្គាល់អំពីអ្វីទៅជាសុជីវធម៌ការគោរពចាស់ទុំការយកយល់ឲ្យតម្លៃទៅលើជីវិតមនុស្សហើយបើអ្នកមិនទាន់បរៀនក្មេងឲ្យយល់អំពីអាហ្នឹងទេសង្គមគ្រួសារក៏វាធ្លាក់មកកម្រិតទៅសាលាធ្លាក់មកកម្រិតបរិបត្តិរបស់សង្គមវាធ្លាក់ទៅមកកម្រិតទៀតការអូសទាញទៅហើយរកអ្វីដែលជាល្អមិនឃើញទេខ្ញុំគិតខ្ញុំអាចនឹងរស់បានត្រឹមយ៉ាងខ្លាំង10-20ឆ្នាំនៅមើលអំពីកម្ពុជាទៅមុខទៀតបើខ្ញុំមិនស្លាប់ហើយអ្វីដែលខ្ញុំនិយាយនៅថ្ងៃនេះអ្នកចាំទុកចាស់បើសិនជាអ្នកមិនទាន់កសាងសង្គមកម្ពុជាពីពេលបច្ចុប្បន្ននេះឲ្យមានតម្លាភាពផ្នែកច្បាប់ទេឲ្យតែអ្នកមានប្រព្រឹត្តអីទៅនៅដើរកលោះច្រត់ចង្កេះជាមួយប៉ូលីសចឹងតទៅមុខទៀតវាឡើងនឹងឡើងដល់770 808ចឹងវាហួស500ភាពទំនើបកម្មរបស់ពិភពលោកមានការអភិវឌ្ឍអាប់ដេតមកសង្គមយើងទទួលយកអតិពលដូច្នេះហើយទឹកលុយវាចាប់ដើមក្របលើសតិបញ្ញារបស់មនុស្សធ្វើឲ្យមនុស្សនឹងវាកាន់តែមានភាពកំសោយផ្នែកផ្លូវច្បាប់យ៉ាងមិនច្បាស់អូខេបងប្អូននិយាយច្រើនខុសច្រើនបញ្ចប់ការ live នេះអរគុណ